អូយមិនឲ្យសផលកាត់អីហ្នឹងខ្ញុំដូចជាឈឺក្បាលវិលមុខហើយឬក៏ខ្លាំងមើលទៅដូចជាមិនស្រួលទេគ្នាយើងបញ្ញាប់នាំសផលទៅពេទ្យលោកគ្រូពេទ្យអាការៈរបស់គាត់យ៉ាងម៉េចហើយសម្ពាធឈាមរបស់គាត់ឡើងខ្ពស់ដែលជារោគសញ្ញានៃជំងឺឡើងសម្ពាធឈាមជំងឺឡើងសម្ពាធឈាមខ្ញុំមិនដែលឃើញគាត់ឈឺឬធ្វើទុកអ្វីពីមុនសោះមើលទៅគាត់សុខភាពល្អហើយធ្វើការជាមួយខ្ញុំរាល់ថ្ងៃធម្មតាទេលោកគ្រូបាទជំងឺឡើងសម្ពាធឈាមនៅដំណាក់កាលដំបូងគ្មានរោគសញ្ញាហើយមានផលប៉ះពាល់ដល់អាយុជីវិតយ៉ាងស្ងៀមស្ងាត់អ្នកដែលមានអាយុលើសពី40ឆ្នាំអ្នកលើសទម្ងន់ឬអ្នកដែលមានគ្រួសារមានប្រវត្តិកើតជំងឺឡើងសម្ពាធឈាមត្រូវទៅពិនិត្យសម្ពាធឈាមនៅមណ្ឌលសុខភាពដើម្បីធ្វើរោគវិនិច្ឆ័យនិងទទួលបានការព្យាបាលទាន់ពេលបង្ការគ្រោះថ្នាក់ដាច់សរសៃឈាមខួរក្បាលហើយអ្វីបានជាយើងកើតជំងឺឡើងសម្ពាធឈាមមូលហេតុនៃការឡើងសម្ពាធឈាមគឺដោយសារទម្លាប់មិនល្អក្នុងការរស់នៅមួយចំនួនដូចជារបបអាហារមិនមានសុខភាពអាហារដែលសម្បូរជាតិខ្លាញ់ប្រៃខ្លាំងនិងផ្អែមខ្លាំងកង្វះសកម្មភាពរាងកាយការប្រើប្រាស់ថ្នាំជក់និងគ្រឿងស្រវឹងជាដើមសម្ពាធឈាមរបស់បងគឺល្អធម្មតាទេបងត្រូវមកពិនិត្យឲ្យបានទៀងទាត់ហើយត្រូវផ្លាស់ប្ដូរឥរិយាបថក្នុងការរស់នៅផងដែរត្រូវកាត់បន្ថយការទទួលទានអាហារដែលមានជាតិប្រៃដូចជាការដាក់អំបិលទឹកស៊ីអ៊ីវទឹកត្រីប៊ីចេងនិងម្សៅស៊ុបកាត់បន្ថយការបន្ថែមទឹកជ្រលក់ផ្សេងទៀតកុំភ្លេចណែនាំក្រុមគ្រួសារមិត្តភ័ក្តិមកពិនិត្យផងបាទអរគុណហើយលោកគ្រូពេទ្យសំណាងឲ្យយើងបានមកមណ្ឌលសុខភាពទាន់ពេលប្រជាជនទាំងអស់ដែលមានអាយុចាប់ពី40ឆ្នាំឡើងទៅអ្នកលើសទម្ងន់ឬអ្នកដែលមានគ្រួសារមានប្រវត្តិកើតជំងឺឡើងសម្ពាធឈាមសូមទៅពិនិត្យជំងឺឡើងសម្ពាធឈាមនៅមណ្ឌលសុខភាពដើម្បីដឹងពីសម្ពាធឈាមរបស់អ្នក